video នេះនឹងបង្ហាញអ្នកទាំងអស់គ្នាពីគន្លឹះតូចមួយដើម្បី clear history នៅក្នុង quick access នៅក្នុង window សួស្តីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតជាមួយ simple tutorial ក្នុង video នេះផងដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីគន្លឹះតូចមួយដើម្បី clear history នៅក្នុង quick access នៅក្នុង computer របស់លោកអ្នក ហើយជាប្រភេទ window បាទនេះកន្លែងនេះឯងគឺគេហៅថា quick access ហ្នឹងឯងគឺនៅ មានន័យថា file ដែលយើងធ្លាប់បើកមកគឺវា load នៅក្នុង block ហ្នឹងឯងទាំង folder ទាំង file គឺយើងអាចបើកមើលម្ដងទៀត ដោយគ្រាន់តែ double click លើវា បាទ ថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នា ដើម្បី clear ព្រោះថា បើយើងប្រើ computer រួមគ្នា ដូចជានៅកន្លែងធ្វើការ អញ្ចឹងគេអាចដឹងថា file ហ្នឹងនៅកន្លែងណា នៅកន្លែងណា ឈ្មោះអីយើងកំពុងតែបើកមើល file អី video ចម្រៀង អីអញ្ចឹងជាដើម អញ្ចឹង ដើម្បី clear កន្លែងហ្នឹងគឺសូមតាមដានទាំងអស់គ្នាដូចតទៅ បាទ ជាដំបូងអ្នកទាំងអស់គ្នាត្រូវបើកមកកាន់ file explorer ជាមុនសិន បាទ បន្តមក គឺវានឹងចូលមកដល់ quick access ហ្នឹងហើយ បាទ បន្តមក អ្នកទាំងអស់គ្នាចុចលើពាក្យថា view បន្តមក ចុចលើពាក្យ option កន្លែងនេះឯង បាទ បន្តមក ជ្រើសរើសយកនៅពាក្យថា change folder and search option បាទ បន្តពីចុចកន្លែងហ្នឹងហើយ អ្នកទាំងអស់គ្នាឃើញកន្លែងនេះហើយ បាទ នេះគឺ general បាទ បន្តពី general ហើយ កន្លែង privacy បាទ នេះគឺកន្លែង clear អ្នកគ្រាន់តែចុចលើ clear មកគឺវានឹងបាត់តែម្ដង អូខេ អញ្ចឹងមិនមែនមានន័យថា file ទាំងអស់ហ្នឹងគឺបាត់ទេ គឺវាបាត់ចេញពីកន្លែង quick access ហ្នឹង អូខេ ចុច clear អូខេ សូមរង់ចាំបន្តិច វានឹងធ្វើការ clear អូខេ ចុចម្ដងទៀត អូខេ ចុច okay មក បាទ ឃើញទេ គឺវាបាត់អស់ហើយ ចេញពីកន្លែងហ្នឹង បាទ គឺអញ្ចឹង file ដែលអ្នកទាំងអស់គ្នាអាចបើកមើល អ្នកទាំងអស់គ្នាអាចបើកមើលធម្មតា នៅកន្លែង folder ឬក៏ sub folder ណាមួយ ដែលអ្នកទាំងអស់គ្នា save វាទុក អញ្ចឹង នៅកន្លែង quick access ហ្នឹងគឺឡើងមានទៀតហើយ បាទ អញ្ចឹង video ខ្លីហ្នឹងគឺមានតែប៉ុណ្្នឹងទេ សង្ឃឹមថា អ្នកទាំងអស់គ្នា នឹងចូលចិត្តនៅ video នេះ បាទ ហើយរង់ចាំនៅទស្សនា video ថ្មីបន្តទៀត បាទ សូមអរគុណ សូមជម្រាបលា